សួស្តីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបានមកលាងខ្ញុំបានមកដោតដូរតម្រង AO ជូនភ្ញៀវនៅខាងអូនៅបាទអឺសិនគាត់មានបញ្ហាទឹកឡើងរសជាតិក្លិនឡើងរសជាតិនិងក្លិនហូបទៅវាមានអារម្មណ៍ថាអត់សូវឆ្ងាញ់ជាងថ្ងៃនេះខ្ញុំធ្វើការដោះដូរជូនគាត់ពីដើមណា500លីត្រក្នុង1ម៉ោងបាទឥឡូវយើងបានដោះដូររួចរាល់ហើយហើយការតេស្តទឹករបស់យើងទទួលបានលទ្ធផល11កម្រិតស្អាតអញ្ចឹងទឹកគាត់ប្រហុកទឹកគាត់យើងវាស់ហើយគឺឡើងជិត300អញ្ចឹងវាកាត់សល់11 OK ហើយធ្វើតែទឹកហើយគឺហូបទៅឆ្ងាញ់បាទអត់មានក្លិនទេហើយម៉ាស៊ីនរបស់គាត់មានឆ្លងកាត់កំពង់រ៉ែ3 RO និងកំពង់រសជាតិហើយនិង filter កាត់កកដីហើយចុងក្រោយនេះគឺប្រព័ន្ធសម្រាប់មេរោគហៅថា UV បាទអញ្ចឹងរាល់ការបងប្អូនចង់ទទួលសេវាកម្មជួសជុលវាយដូរឡើងខ្នាតបាទខាងខ្ញុំមានសេវាកម្មជូនពុកម៉ែបងប្អូនគ្រប់ខេត្តក្រុងសម្រាប់តម្លៃគឺគិត ជូនពុកម៉ែបងប្អូនស្អប់រងបាទសម្រាប់ជាឈុតក៏មានការ promotion ដែរជាឈុតពិសេសជា set បាទអញ្ចឹងលេខទំនាក់ទំនងពុកម៉ែបងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទឬ add លេខ Telegram ក៏បានដែរពុកម៉ែបងប្អូនបាទសូមអរគុណ។